បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះបាននាំយកឡាន Corolla ស្រីឆ្នាំ93បាទទើបនឹងកាត់មកដល់ថ្មីថ្មីក្រៅៗទៀតហើយបាទជាប្រភេទឡានពណ៌ទឹកប្រាក់បាទឡានថ្មីឡានស្អាតអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោដោពណ៌អត់មានពុកអត់មានច្រេះបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាឡានដែលមានផ្លាកលេខភ្នំពេញ 2A9364 ពុកម៉ែបងប្អូនបាទជាប្រភេទឡានថ្មីឡានស្អាតអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទនៅថ្មីស្អាតមែនទែនពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំមកតាមបណ្ដាខេត្តតាមបណ្ដារាជធានីផ្សេងៗបាទបានឃើញអាចខលសាកសួរបានបាទតែមានលេខទូរស័ព្ទពាក់ព័ន្ធជាមួយនឹងព័ត៌មានឡានផ្ទាល់តែម្ដងបាទហើយឡាននេះក៏សូមជំរាបជូនពុកម៉ែបងប្អូនថាឡានធ្វើការរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខហាប់ណែនល្អបាទម៉ាស៊ីនត្រជាក់ខ្លាំងបាទហើយជាមួយនឹងទឹកថ្នាំគឺនៅស្រិនចូល 90% បាទពុកម៉ែបងប្អូនបាទជាមួយនឹងទឹកថ្នាំស្រិន 90% បាទជាមួយនឹងចង្គៀងពើបាទនៅថ្មីភ្លឺថ្លាបាទជាគីមប៉ាស៊ីនតែម្ដងបាទដូមីស៊ីន ប៉ាស៊ីនតែម្ដងបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទជាមួយនឹងឡានដែលលេងយ៉ាងថ្មីរួចជាស្រេចបាទយ៉ាងថ្មីតែម្ដងបាទយ៉ាងស្អាតមែនទែនបាទជាមួយនឹងទឹកថ្នាំគឺខ្ចីញញតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលកំពុងតាមដានរកកាឡាយបាទឬក៏ចាប់អារម្មណ៍ជាមួយនឹងប្រភេទឡាន Corolla ស្រីឆ្នាំ93ពណ៌ទឹកប្រាក់បាទជាប្រភេទឡានថ្មីឆ្នាំស្អាតបាទអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹង stop ផ្នែកខាងក្រោយនេះគឺ stop sin តែម្ដងបាទជាមួយនឹងការលេងតែមបាទថ្មីស្អាតតែម្ដងបាទធានាជូនឡាននេះគឺអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះណាពុកម៉ែបងប្អូនបាទជាប្រភេទឡានថ្មីបាទម្ចាស់ដើមប្រើផ្ទាល់តែម្ដងបាទទៀតមកដល់ថ្មីថ្មីក្តៅក្តៅទៀតហើយបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទធ្លាប់ប្រើប្រាស់ឬក៏ធ្លាប់ទិញឡានរបស់ខ្ញុំយកទៅប្រើប្រាស់បាទបានដឹងហើយបាទជាមួយនឹងឡានមួយគ្រឿងបាទជាទំនុកចិត្តបាទពុកម៉ែបងប្អូនតែម្ដងបាទពុកម៉ែបងប្អូនយកទៅប្រើប្រាស់ស្រួលបាទតែងតែបញ្ជាទិញបន្តបាទយកទៅចែកឬក៏មិត្តភ័ក្តិបងប្អូនបាទដែលចាប់អារម្មណ៍គាត់យកទៅប្រើបន្តទៀតបាទពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលមានចំណាប់អារម្មណ៍បាទជាមួយនឹងឡានទឹកមកដល់ថ្មីថ្មីក្តៅក្តៅបាទពុកម៉ែបងប្អូនបាទកំងកំងកំបងអង្គយូបាទជាមួយនឹងពេលវេលាកំងហួពេលអាចមកមើលនឹងធ្វើតែផ្ទាល់ឬក៏អាចខលសាកសួរព័ត៌មានតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់តែម្ដងបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទធានាជូនឡានស្អាតតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតបាទអត់មានស្លេកស្លោអត់មានបាក់បែកបាទជាមួយនឹងទឹកថ្នាំប្លុកកលៀតនេះគឺនៅស្អាតដល់អត់មានពុកអត់មានច្រេះទេបាទជាមួយនឹងអាគុយនៅថ្មីបាទសាច់ដែកនេះគឺនៅថ្មីញឹងតែម្ដងបាទជាមួយនឹងសាច់ដែកបាទតានេះថាមិនទាស់ចិត្តទេបាទនៅថ្មីស៊ីនតែម្ដងបាទជាមួយនឹងធ្នឹមផ្នែកខាងមុខបាទសាច់ដែកគឺនៅមិនទាស់ចិត្តទេបាទពិសេសជាមួយនឹងលេខកូដនៅមួយជុំតែម្ដងបាទហើយជាមួយនឹងលេខកូដនៅមួយជុំបាទជាមួយនឹងភ្លីស៊ីនទាំងអស់បាទសាច់ដែកគេនៅគឺភ្លីស៊ីនទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទជាប្រភេទឡានថ្មីឡានស្អាតបាទហើយម៉ាស៊ីនអត់មានសាមអត់មានហើយបាទពុកម៉ែបងប្អូនបាទពិសេសជាមួយនឹងកូឡានដែលស៊ីសាំងតិចបាទ100គីឡូស៊ីតែ7ទៅ8លីត្របំណោះបាទពុកម៉ែបងប្អូនបាទជាប្រភេទឡានធន់នឹងការប្រើប្រាស់មិនងាយខូចមិនងាយមានបញ្ហារកការប្រើប្រាស់ទេបាទពុកម៉ែបងប្អូនបាទដោយសាច់ដែកបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅថ្មីស្អាតតែម្ដងបាទមិនស្លេកស្លោកមិនបាក់បែកមិនខូចខាតទេបាទពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍មកមុនបានមុនបាទជាមួយនឹងឡានមួយគ្រឿងនេះកុំបងអងយូបាទធានាឡានថ្មីធានាឡានស្អាតបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនម្ដងទៀតបាទយើងមកមើលបាទជាមួយនឹងឯកសារបាទឆ្នាំបងពុនផ្លូវឆ្នាំ2020រួចជាស្រេចបាទមួយឆ្នាំបង100,000បាទជាមួយនឹងឈៀប2020រួចជាស្រេចតែម្ដងបាទជាមួយនឹងទឹកសាច់ដែកបាទបាទសាច់ដែកគឺនឹងអែមតែម្ដងបាទប្រហែលបងបាទអញ្ចឹងយើងខ្ញុំទៅបាទធ្វើការបង្ហាញបាទជាមួយនឹងផ្នែកសាច់ជាន់ជាងទ្វារបាទគឺនៅថ្មីស្អាតបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទជាមួយនឹងលេខកូដនេះគឺនៅមួយជុំតែម្ដងបាទលេខកូដ
បាទនៅថ្មីស្អាតតែម្ដងបងប្អូនបាទធានាថាមិនទាស់ចិត្តទេបាទជាមួយនឹងឡានគ្រឿងនេះហើយដូចបងប្អូនបាទធ្វើការបង្ហាញបងប្អូនជាមួយនឹងផ្នែកខាងក្នុងបន្ថែមទៀតបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទគឺនៅអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទនៅថ្មីស្អាតតែម្ដងបងប្អូនបាទនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងការលេងតុបតែងស្រោមចង្កូតរួចជាស្រេចបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទជាមួយនឹងស្រោមពូកថ្មីបាទស្រោមពូកថ្មីរួចជាស្រេចចម្រងបងប្អូនបាទអត់មានត្រូវការរៀបចំបន្ថែមអីទៀតទេបាទបងប្អូនជាមួយនឹងឡានមួយគ្រឿងនេះបាទធានាឡានថ្មីធានាឡានស្អាតតែម្ដងបាទមកធានាថាមិនខុសជើងបាទដូចជាមួយនឹងសាច់ដែកបងប្អូនធានាជូនខ្ញុំធ្វើការប្រហាញជូនបងប្អូនឲ្យបានឃើញបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទនៅខ្ចីតែម្ដងបាទបងប្អូនបាទសាច់ដែកគឺនៅខ្ចីតែម្ដងបាទអត់មានស្លេកស្លោឬក៏ពុកខូចអីទេបាទជាមួយនឹងតិចទ្វាគ្រឿងជាប់នេះបាទសាច់ដែកគឺអែមតែម្ដងផ្នែកខាងក្នុងនេះក៏ដូចគ្នាបាទខ្ញុំធ្វើការបង្ហាញខាងមុខបន្តិចបាទជាមួយនឹងផ្នែកខាងមុខនេះក៏ដូចគ្នាណាបងប្អូនបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទជាមួយនឹងសាច់ជាប់ជាងបាទនៅថ្មីនៅស្អាតបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទធានាឡានថ្មីអត់មានពុកអត់មានច្រេះអត់មានបុកអត់មានប៉ះបាទបងប្អូនបាទធានាថាអែមតែម្ដងបាទបងប្អូនបាទទីបងប្អូនបានឃើញហើយបាទជាមួយនឹងមញ៉េបាទនៅដំណើរការល្អបាទជាមួយនឹងកង់តាក់ដៃចកេះលេខដៃប្រាប់ប្អប់5ដៃបាទប្អប់5ដៃនិងប្អប់ដាក់អីវ៉ាន់បាទគឺនៅដំណើរការមកកាផ្លេតែម្ដងបងប្អូនបាទជាមួយនឹងស្រោមពូករួចជាស្រេចបាទស្រោមពូកបាទស្បែកទុនតែម្ដងបាទជាមួយនឹងស្រោមពូកស្បែកទុនស្បែកល្អតែម្ដងបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជាប់ឲ្យគឺនឹងហាប់ណែនល្អណាបងប្អូនបាទជាមួយនឹងសាច់ជាប់អញ្ចឹងទ្វាគឺនឹងហាប់ណែនល្អបាទមិនខូចខាតមិនស្លេកស្លោបាទជាមួយនឹងស្រោមពូករួចជាស្រេចចុះបងប្អូននេះឃើញហើយបាទស្រោមពូកថ្មីស្អាតទាំងមុខទាំងក្រោយតែម្ដងបាទនិយាយទៅបងប្អូនជាមួយនឹងឡានមួយគ្រឿងនេះគឺយកទៅប្រើតែម្ដងបាទមិនពិបាកក្នុងការរៀបចំទេបាទពិសេសជាមួយនឹងលេខកូដគឺនៅមួយជុំបាទលេខកូដខ្ចក់បាទធានាជូនតែម្ដងបាទបងប្អូនតែនេះថាមិនទាស់ចិត្តទេបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងគូតក្រោយបន្ថែមទៀតជូនប្រកបងប្អូនបាទយើងមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងសាច់ដែកកាយគូតក្រោយគឺនៅសិនទាំងអស់បាទប្រកបងប្អូនបានឃើញហើយបាទអត់ទាន់មានប៉ះពាល់ខូចចំណុចណាទេបាទនៅសិនតែម្ដងបាទខាងនេះក៏ដូចគ្នាបាទនៅសិនតែម្ដងបាទប្រកបងប្អូនបាទហើយយើងមើលជាមួយនឹងសាច់ដែកផ្នែកខាងក្នុងបាទប្រកបងប្អូននេះនៅថ្មីមែនតែនបាទជាមួយនឹងកៅស៊ីនភ្លីស៊ីននៅទាំងអស់បាទអត់មានខូចខាតចំណេញណាទេបាទកៅស៊ីនភ្លីស៊ីននៅទាំងអស់តែម្ដងបាទតានីថាមិនទាស់ចិត្តបាទជាមួយនឹងសាច់ដែកបាទខ្ចីញញតែម្ដងបាទអត់មានពុកអត់មានច្រេះបាទឡាននេះអត់មានពុកអត់មានច្រេះទេបាទផ្នែកខាងនេះក៏ដូចគ្នាបាទនៅថ្មីស្អាតតែម្ដងបាទសាច់ដែកអត់មានពុកអត់មានច្រេះបាទគ្រប់ក្លុកក្លៀតតានីឡានថ្មីតានីឡានស្អាតណាស់បងប្អូនបាទសាច់ដែកមុខក្រោយខ្ចីតែម្ដងបាទអត់មានខូចខាតទេអត់មានពុកអត់មានច្រេះទេបាទបងប្អូនបាទបានចង់សម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទតែកំពុងស្វែងរកទិញឡានឬចង់ដឹងជាមួយនឹងព័ត៌មានឡានបាទគុំភ្លេចជាមួយខ្ញុំបាទសុខហេងបាទជាមួយនឹងឡានល្អល្អបាទទំនុកចិត្តពូបាទសម្រាប់ប្រតិជនយកទៅប្រើប្រាស់បាទតាមខេត្តពិតឬក៏តាមបណ្ដាទីក្រុងបាទពិតជាមិនខកចិត្តទេបាទជាមួយនឹងឡានសេរីឆ្នាំ93ពណ៌ទឹកប្រាក់បាទឡានថ្មីឡានស្អាតទឹកមកដល់ថ្មីថ្មីក្តៅក្តៅបាទធានាឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលមានចម្ងល់អាចខកសាក់សួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលតាមដានតាមChannel YouTube ខ្ញុំបាទសុខហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។